ស្មានមិនដល់សកុនធេរយុធ្លាប់កើតជំងឺបាក់ទឹកចិត្តស្ទើរតែចង់សម្លាប់ខ្លួនម្ដងម្ដងមហាជនបានជ្រាបហើយពីតារាចម្រៀងប្រុសសាច់សក់ខ្ចីសកុនធេរយុដែលបានឆ្នាំចុងក្រោយនេះលោកហាក់ស្ងាត់ពីវិស័យសិល្បៈប៉ុន្តែលោកក៏នៅតែមានមហាជនចាប់អារម្មណ៍ខ្លាំងពីជីវិតឯកជនរបស់លោកដែលតែបង្ហាញពីជីវិតមួយរស់នៅយ៉ាងជោគជ័យហើយសូមមិនធម្មតានោះដោយឡែកអ្វីដែលមហាជននឹកស្មានមិនដល់ដោយធ្លាប់តែឃើញតារាចម្រៀ
ងសង្គមជាពិសេសអ្នកគ្រប់គ្រងលោកមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយឃើញវីដេអូកិច្ចសម្ភាសន៍ពីជីវិតឯកជនរបស់លោកដោយបានទម្លាយពីរឿងរ៉ាវជីវិតដែលមិននឹកស្មានដល់ថាលោកធ្លាប់កើតជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរពេលខ្លះរហូតដល់ចង់ធ្លាប់សម្លាប់ខ្លួនទៀតផងបើតាមវីដេអូខ្លីនៃកិច្ចសម្ភាសន៍ក្នុងកម្មវិធី Vital Confession លោកសកុនធេរីយុបានរៀបរាប់ឲ្យដឹងថាមុនពេលដែលលោកដកខ្លួនពីសិល្បៈមួយរយៈធំនេះដោយសារតែលោកកើតជំងឺបាក់ទឹកចិត្តព្រោះទទួលយកការរិះគន់ពីអ្នកមិនពេញចិត្តលោកជាច្រើនខណៈបំពេញការងារសិល្បៈដែលធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តមានអារម្មណ៍ថាឯកាចូលចិត្តសំងំតែក្នុងបន្ទប់រហូតពេលខ្លះលោកសឹងតែចង់សម្លាប់ខ្លួនម្ដងទៀតផង